សូមអនុញ្ញាតគ្រប់ជំរាបសួរប្រិមិត្តជាទីមេត្រីស្ងាត់ស្ងាត់លោកបងលងចន្ទាស្កាត់មកជួបលោកតាប្រមាញ់លួចប្រាប់រឿងមួយថាមានពុកម៉ែបងប្អូនជាច្រើនមិនតិចអ្នកនោះទេសម្រាប់អ្នកស្គាល់លោកលងចន្ទាជាជាមិនខានតែកាលពីថ្ងៃទី13ខែតុលាឆ្នាំ2020លោកចន្ទាបានសម្រេចលាចាកសិក្ខាបទហើយក្រោយមានផ្ទុះកក្រើកយ៉ាងខ្លាំងពេញមួយបណ្ដាញសង្គមក្រោយមកគេឃើញអន្តិតលោកចន្ទាលេចមុខសារជាថ្មីក្នុងការវិធីផ្សេងៗជាញឹកញាប់ប្រកបដោយក្តីសប្បាយរីករាយយ៉ាងខ្លាំងពិសេសបានបកស្រាយចម្រៀងពីរោះស្ទើរមិនគួរឲ្យជឿព្រោះកន្លងមកធ្លាប់តែស្ដាប់អន្តិតទេសនាចំណាយម្សិលមិញនេះនាថ្ងៃទី21ខែធ្នូឆ្នាំ2022គ្រប់គ្នាភ្ញាក់ព្រឺតដោយនៅសុកសុកស្រាប់តែលោកចន្ទាបានស្កាត់ទៅជួបលោកតាប្រមាញ់សិល្បករផ្នែកចម្រៀងអាយ៉ៃដ៏ល្បីល្បាញរបស់កម្ពុជាដល់ផ្ទះរួចឆ្លៀតប្រាប់យ៉ាងខ្លីថាថ្ងៃនេះមកជួបលោកគ្រូប្រមាញ់21ខែ12ឆ្នាំ2022មិនអស់ទេលោកបានប្រាប់ fan នៅក្នុង comment បន្ថែមទៀតថាឆ្នាំនេះលោកតាប្រមាញ់មានវ័យ72ឆ្នាំហើយឃើញបែបនេះអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook មិនតិចអ្នកទេនាំគ្នាចូល comment ទាំងភ្ញាក់ថាទៅរៀនពីលោកគ្រូខ្លះទៅកំ plain ស្ងួតអញ្ចឹងអាចទៅមុខរួចហើយលោកបងលំដាប់មេមិនដឹងកាលបានស្ដាប់លោកបងទេសនាទៀតទេស្ដាប់អាចាស់ចាស់អស់ហើយលោកបងខ្ញុំតែងតែគោរពនិងចូលចិត្តលោកបងលោកពូប្រមាញ់នៅតែសង្ហាដដែលជូនពរលោកពូមានសុខភាពល្អនិងអាយុយឺនយូរអ្នកប្រាជ្ញសំដីដូចគ្នាស្ដេចសំឡេងគឺលោកបងប្រមាញ់